ពេលព្រឹងហើយគឺយើងបន្ថែមជាប្រេងខ្យងបន្តិចដើម្បីឲ្យរសជាតិរបស់វាកាន់តែបេះបេះខ្លាំងមែនតែនតែម្ដងអញ្ចឹងរួចហើយក៏យើងចាប់បដាមដាក់ខ្ញីមួយដុំឲ្យនឹងស្លឹកខ្ទឹមហ្នឹងចូលទៅក្នុងពោះដើម្បីឲ្យវាមានក្លិនឈ្ងុយខ្លាំងមែនតែនតែម្ដងអញ្ចឹងសម្រាប់ការដែលរុំកំងានយើងប្រើអឺ អកដាស់លួយមញោមសម្រាប់អង្ប៉ុន្តែគ្រាន់តែសម្រាប់ដុតប៉ុន្តែយើងដាក់សក់ចេកមកជាន់ទីក្នុងហောင်းដើម្បីកុំឲ្យវាពេលស្រក់ខ្លាញ់ឬស្រក់គ្រឿងទៅប៉ះជាមួយនឹងកដាស់លួយមញោមអាចបដាលឲ្យឆេះអញ្ចឹងការរុំបែបនេះគឺយើងរុំពីខាងចុងមកហើយបន្ទាប់មកគឺយើងយកមកដុតតែម្ដងដោយបងប្អូនឃើញឆ្នាំងគឺស្ទើតែខ្ទេចហើយឆ្នាំងដុត ចានមทองទៅធ្លុះតិចៗអោយអញ្ចឹងគឺបងប្អូនប្រហែលជាជីកវាលកំពើឆ្នាំបានកំពើប្រាប់ឆ្នាំនិយាយទៅគឺអត់សូវធននឹងភ្លើងទេយើងអាចប្រើធុងសាំងឬក៏ប្រភេទធុងនំអីចឹងណាបងប្អូនអាចប្រើបានឬក៏ធុងខ្លាញ់អញ្ចឹងការដុតនេះគឺយើងដុតភ្លើងរៀងខ្លាំងប៉ុន្តែខ្លាំងតែពីដំបងឱ្យចង់គ្រាន់តែដុតភ្លើងតិចៗៗៗទៅការដុតនេះប្រហែលជា2ម៉ោងឬ2ម៉ោងគឡះអញ្ចឹងឥឡូវនេះគឺឆ្នាំបងចឹងឆេះអស់ហើយបានឥឡូវយើងដូរមកដាក់ជាប្រភេទឆ្នាំ អ uh, ឺជាប្រភេទធុងធុងក្របនេះតែម្ដងអញ្ចឹងអឺឥឡូវនេះគឺកੰងានរបស់យើងបានបានសម្ដែងតាឆ្អិនហើយគឺយើងលើកទៅអត់មើលថាតើវាឆ្ងាញ់ម្រាត់ណាហើយសម្រាប់ការលើកមិននេះគឺខ្លន់ភីខ្លន់ឈ្ងុយខ្លាំងមែនតើសម្រាប់កੰងានខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាគ្មានអីទប់ជាប់ជាមួយនឹងភ្លើងទេបងប្អូនអឺគឺការចំអិនភ្លាច្រើនបើសិនជាយើងប្រអភ្លើងអត់ដាល់តកតទៅនឹងការចំអិន អឺបើសិនជាយើងប្រើកម្រិតភ្លើងដល់ហើយយើងប្រើត្រូវរយៈពេលអាចនិយាយទៅគឺផុយខ្លាំងមែនទែនដោយបងប្អូនមើលគឺមិនមែនកੰងានស្បិតទេគឺយើងចំអិនអត់ទាន់ដល់កម្រិតរបស់វាភ្លើងក៏យើងអត់ទាន់ដល់កម្រិតគឺសាច់អត់អត់ផុយទេគឺនៅតែស្បិតប៉ុន្តែសម្រាប់ខ្ញុំនេះគឺខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាកੰងានគឺផុយទូត្រាតើការចំអិនរបស់យើងដល់កម្រិតឬទៅតាមរបៀបដែរអញ្ចឹងណាអញ្ចឹងឥឡូវបងប៉និតមើលសាច់កੰងានរបស់យើងគឺផុយខ្លាំងមែនទែនហើយ ការដុតបែបនេះគឺមានទឹកត្រីកោះកងឬត្រីបុកនោះគឺដាក់មកគឺជាតិខ្លាំងមែនតែនតែម្ដងផុយឆ្ងាញ់ទូបីជាម្ដាយខ្ញុំពួកខ្ញុំរៀងចាស់ចាស់ក៏គាត់ញ៉ាំបានដែរអញ្ចឹងសម្រាប់ការដុតដើម្បីទតូរវីដេអូថ្មីថ្មីធំហូបជារៀងរាល់ថ្ងៃនិងលឹកតាចិត្តដល់បងប្អូនមងហោះវីដេអូធំហូបជារៀងរាល់ថ្ងៃសូមបងប្អូនចូលឆាណែល Khmer Food Cooking ចុចលឹកពាក្យ Subscribe ហើយចុចលឹកពាក្យកណ្ដឹងហើយ All Notification បងប្អូនទទួលបាន អាចធ្វើមកហូបថ្មីថ្មីជារៀងរាល់ថ្ងៃវីដេអូថ្មីថ្មីសូមអរគុណសូមអរគុណចំពោះការចុច like និងចែក subscribe